ចាបងអញ្ចឹងខ្ញុំបង500នឹងទៀតដាច់អស់ហើយណោះចាដាច់អស់ហើយលេងត្មងបងអើយទីបំផុតយើងបងធនាគារដាច់ហើយអូយយើងវាថាសុបាយចិត្តអើយសុបាយចិត្តពេលឃើញកូនបងលុយធនាគារដាច់អញ្ចឹងសុបាយចិត្តជាមិនបានក្មេងឲ្យយើងវិញ10ឆ្នាំទៀតចាចូលរួមអបអរសាទរផងណាបងសម្រាប់ការបងលុយធនាគារដាច់ហើយបងត្រូវការខ្ចីលុយធនាគារទៀតអាចតាក់ទងមកខ្ញុំបានគ្រប់ពេលព្រោះអីបងជាអតីតជនចាស់អញ្ចឹងគ្មានត្រូវការឯកសារអីច្រើនទៀតទេខ្ចីភ្លាមបានផ្លែត្មងចាមិនអីទេតែប្រហែលជាមិនខ្ចីទៀតទេអ្នកគ្រូអើយចាបើអញ្ចឹងអរគុណច្រើនទេណាបងខ្ញុំទៅសិនហើយអើយអាយឯងខ្ញុំមិនភើមខ្លាំងទេទីផុតយើងបងធនាគារដាច់អស់ហើយនេះហាក៏ជាតកាខិតខំប្រឹងប្រែងពីអ្នកប្រែប្រពន្ធយើងទេបំផុតខ្ញុំបងធនាគារដាច់ហើយចៃអូអឺណែអញអាយើងបងធនាគារដាច់ចឹងរហូតជប់លៀង4 10តុកឲ្យគេដឹងថាយើងបងធនាគារដាច់អីចឹងណាអើមែនតើឯងនិយាយនេះតំណឹងអ្ហាឥឡូវឯងទៅប្រាប់ភ្ញៀវណាខ្ញុំទៅហៅចុងភៅអអអអូនណាមើលទៅភ្នាក់ភ្ញៀវឲ្យឆើនឆើនណាកូនយកចំណងដៃយូយូបងទីនេះគេដាច់ម្ដងណាឲ្យណែនេះទៅអរលោកលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីជប់លៀងបងធនាគារដាច់របស់លោកស្រីលិននិងលោកប្រសាទចូលរួមអបអរសាទរបាទហើយថ្ងៃនេះដែរម្ចាស់កម្មវិធីរបស់យើងក៏បានអញ្ជើញតារាចម្រៀងដ៏ល្បីប្រចាំប្រទេសខ្មែរនោះគឺលោកព្រាបសវត្តនិងកញ្ញាសុកវិស័យបាទឥឡូវនេះសូមកុំឲ្យកាត់ពេលវេលាយូរសូមអញ្ជើញកញ្ញាសុកវិស័យឡើងមកលើវេទិកាទាំងហូតទៅមិនត្រឡប់ទាំងចិត្តឲ្យស្ងប់មិនបានទាំងដឹងថាបងមកផ្លេចដើមដានស្នេហ៍កូនឡងនៅចាំនៅនឹករហូតស្ទើរតែលំឈូហូតទៅហើយមិនស្មានថាស្នេហ៍ដាច់ចំណងអើយអូនក្រំក្រៀវស្រលាញ់បងឈឺចាំមិនញ៉ោពេលនៅស្នេហ៍ពងងារទាំងដឹងច្បាស់ថាវេលាមិនអាចជួបគ្នាជាថ្មីទន្ទឹមទាំងអស់សងខំញយញោមទាំងចិត្តដែលរីងរៃរួងអោបស្រមោចំថ្លៃលុងដល់ថ្ងៃសន់អូយអូយអាយដល់សំស័យសំផាត់មួយអាយដល់សំស័យសំផាត់មួយសំផាត់មួយអាយដល់ព្រួតទេបងប្អូនបាទឥឡូវនេះដែរសូមអញ្ជើញលោកព្រាបសវត្តឡើងមកលើវេទិកាធ្នំអើយធ្នំអើយសេឆ្លើយដឹកផងអើយមិនឆ្លើយសាសសាមខឹងរឿងវៃ
អូនមិនសរដេីតាបងឬខឹងចិត្តនួនអងបានជាស្រីយួនខឹងផោយោចបីបានថ្នមត្រឹមកាយទៀងដែលអូននៅឆ្ងាយយួរក្ដីរំពឹងលែងទីបកុំប្លងប្លឹងដើមជ័យជ្រើប្រមត់ស្ទឹងសុំជួយបញ្ចាំងចិន្តាបាទពីនេះដែរសូមអញ្ជើញកញ្ញាសុកពិសីឡើងមកលើវេទិកាលោកព្រៀបសវត្តមានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងហើយក៏អបអរសាទរដល់ម្ចាស់កម្មវិធីដែលបានបងទីនេះគីដាច់ជូនប៉ោយអ្នកទាំងពីររស្មីមានបឹងហើយចុះកញ្ញាសុភិស័យមានអារម្មណ៍យ៉ាងណាដែរចានាងខ្ញុំពិតជាមានចិត្តសប្បាយរីករាយខ្លាំងដែរមែនតើនៅពេលដែលម្ចាស់កម្មវិធីបងនៅទីនេះគេដាច់ហើយនាងខ្ញុំសូមជូនប៉ោយឲ្យពួកគាត់ដឹកស៊ីមានបានណាចាបាទសូមអរគុណបងប្អូនទាំងអស់គ្នាកម្មវិធីរបស់យើងក៏មិនទាន់ចប់នៅពេលនេះដែរម្ចាស់កម្មវិធីបានអញ្ជើញចុងប៉ោយដល់លំដាប់លំដាប់ចក្រវាលដែលមហោមួយមុខមានតម្លៃរហូតដល់500ដុល្លារសំពិសាដោយភាពរីករាយមើលបោកដកទូទាត់លត់សោយមើលកូនជំនងដៃបានប្រមាណហើយខាតប្រមាណចំណេញប្រមាណនោះអូនហួយជំនងដៃបានតែប៉ុណ្្នឹងឯងប៉ុណ្្នឹងភញយើង4-10ញាក់ចុកដៃម្នាក់តិចម្នាក់តិចនោះហួយឲ្យគេមិនគ្រាន់ទៅបាយទៅតារាចម្រៀងល្បីផងចុងភៅលំដាប់កំពូលមកផងបងបងបងពិសីសំបាក់លុយចាអកិនអូនភីសវត្តសំបាក់លុយនេះបងអឺអស់បាត់ទៅនឹងធ្វើម៉េចទៅបងអើបងខាងចុងភៅសំទូទាត់លុយបងហើយអស់អស់ម៉ានបងអស់2000ដុល្លារបងហើយមិនហ្នឹងបងបងចាំស្អែកចាំខ្ញុំឲ្យលុយណាពួកអីអស់លុយបាត់ទៅចាំខ្ញុំសេរីលុយយកទៅឲ្យអូអញ្ចឹងស្អែកយបងស្អែកខ្ញុំមកយកណានោះគិតគិតមិនយើងក៏មួយធឺអ្នកលេងមកសុលមាញ់សុបាយខ្លាំងត្មងខ្ញុំហំឡើងអស់កម្លាំងអលេងបើខ្ញុំវិញមកដល់ផ្ទះសន្លប់ភីងគ្មានដឹងខ្សល់ស្អីទេចង់ណាចាប់រលោមក៏មិនដឹងខ្លួនដែរមែននឹងនិយាយពីថាកម្មវិធីចំពួតយកស្អីទេលោកអើយសុបាយនោះសុបាយហើយសំខាន់ណាស់មានតាំងពីអាយដលភីសវ័តអាយដលសុកមកស្អីមកជ្រៀងទៀតណាហឺណាបាននេះសំខាន់ខ្ញុំបានថតរូបជាមួយអាយដលសុកពិសីខ្ញុំទៀតណាអូនឯងញ៉ៃចង់ពូនឯងចង់ដៃគេម្នាក់ម៉ាន់កម្មវិធីគេអាចថកអធំសងងាប់អីអូខ្ញុំចង់បាន30000តែណាអើយងាប់ហើយនេះកម្មវិធីគេឡើងអាចថកអធំនេះឯងចង់ដល់30000ខ្ញុំកោនឯងធ្វើចឹងទៅរួចនេះអត់មើលកម្មវិធីគេហៅសិតតដាល្បីល្បីមកអត់មើលមានព្រៀបសវ័តសុកពិសីហើយឯងចង់ដល់30000នែឯងអត់មានចិត្តអត់មានកណិតទេខ្ញុំកោនឯងធ្វើចឹងរួចនេះមែនតាហើយឯងចង់ប្រមាណដែរនោះ35000ហើយចង់ឯងនោះ35000ដូចតែគ្នាហ្នឹងងាប់ប៉ាអ្នកលេងខាតហើយលេងលឺអីអញ្ចឹងហ៎ចាញ់អញ្ចឹងមកអង្គុយតែណាហេមួយថ្ងៃដល់ចង់ស្ពឹកកូនឯងមិនតន់ណាអីឲ្យហូបដាក់អីឲ្យផឹកសិននេះអូចាំផ្លែតណាចាំផ្លែតនេះណានេះជួយខ្មែរអង្គនេះជួយក្របជីវ៉ាហ្វានហ្នឹងជួយមាននេះវ៉ាហ្វាតិចតិចអញ្ចឹងឲ្យឆ្ងាញ់កប់សារៀនអ្នកចេញភាសាអីក៏ឆ្ងាញ់ម្ល៉េះខ្ញុំទៅចា
ចហួយក្របជីនេះក៏ឆ្ងាញ់ដែរព្រោះអីមានក្របជីក្នុងនឹងពិតពិតជួយមីនីហ្វាហ្វានេះក៏ឆ្ងាញ់ដែរខ្ញុំចូលចិត្តពួកអីរូបរាងវាខ្ជិះខ្ជូតដូចខ្ញុំអញ្ចឹងសម្រាប់ថាបងខ្ចីលុយធនាគារ2000ដុល្លារវិញបងចាហើយបងខ្ចីលុយធនាគារហ្នឹងយកទៅបង្រីកមុខរបរបន្ថែមឬមួយក៏មិនបងបង្រីកស្អីថ្ងៃមុនហ្នឹងណាមិនខ្ញុំបងខ្លាយធនាគារហ្នឹងផ្ដាច់ចាដោយសារតាបងផ្ដាច់ហ្នឹងឯងសំាយអពេកនាំគ្នាជប់លៀងជួសុទ្ធតែតារាល្បីសុទ្ធតែចង់ផៅលំដាប់មានណាចំណងដៃបានតិចខានក៏ខ្ចីលុយធនាគារឲ្យថ្លៃចុងផើងសិនហ្នឹងហើយចាអត់អីណាបងអញ្ចឹងបងជួយប្រាប់មានដៃណាអត់ទេបងកុំភ្លេចបងលុយឲ្យបានទៀងទាត់ផងណាបងអញ្ចឹងតែឲ្យអត់ទេបងមិនដឹងថាគួរអណិតឬគួរសោយទេខ្ញុំបងធនាគារដាច់សបាយអពេជប់លៀងហើយដល់ពេលជប់លៀងរួចអាងវ៉ាន់កហើយខ្ចីលុយធនាគារមកឲ្យថ្លៃចុងភៅមិនបាច់មកអណិតទេបើអណិតមែនចុះតម្លៃខ្លះមកអូយខ្ញុំដឹងទេថ្នាក់លើគេដាក់មកមិនខ្មិចគឺអញ្ចឹងហើយអកូនណាហើយបើបងដាច់ជប់លៀងទៀតកុំភ្លេចឲ្យចុងភៅខ្ញុំទៀតណាកំអោឃើញកូនបងលុយធនាគារដាច់ឥឡូវមានណាជាប់វិញទៅដែរជិះឯងមកពីអ្នកភូមិអស់ហ្នឹងចង់ដៃតិចតិចពេកមកចង់ដៃច្រើនច្រើនមកក៏មិនជាពាក់ធនាគារនងទៀតដែរស្បាត់ដាំតកូនតចៅបោកបងធនាគារដាច់ហើយកុំជប់លៀងឲ្យសោះជប់ហើយជប៉ធនាគារវិញទៅតែលរៀងហើយខ្ញុំរៀងហើយបើបោកដាច់លើកនេះហ្នឹងវិញក៏ខ្ញុំមិនជប់លៀងទៀតដែរអូយអ្នកអើយមិនអីណងកម្មវិធីជប់លៀងបងធនាគារដាច់ថ្ងៃមុនហ្នឹងចំណេញបានម៉ានចំណេញតាឯងស្អីចងដៃឡើងហេថាំអត់មានមើលថែកម្មវិធីគេសោះកម្មវិធីគេជួចងផលឲ្យលំដាប់តារាចំនួន3ហើយមិនអត់គ្នាចង់ដៃ30,000-35,000តោះធ្វើចឹងទៅរួចអូឲ្យខ្ញុំសុំតោះផងមករយៈនេះមិនសូវមានលុយអ្នកអើយចាំអ្នកឯងបងធនាគារដាច់លើក្រោយចាំខ្ញុំចង់ឲ្យច្រើនជាងនេះតិច90,000អីហ្នឹងជប់លៀងលើក្រោយហៅខ្ញុំផងណាផាំងជប់ដៃទៀតជប់លៀងបងធនាគារដាច់ខាតចំណងដៃខ្ចីធនាគារវិញទៅដែរ